មាជិកគណៈបក្សសង្គ្រោះជាតិប្រាជ្ញាថ្មីគ្មានសាមគ្គីក្នុងនានាសង្គ្រោះបំរើការពារកម្ពុជាខ្មែរគ្រប់គ្រប់គ្នាទាមទារសិទ្ធិសេរីឯករាជ្យបូរណភាពអធិបតេយ្យខ្មែរប្រុសស្រីបដូរផ្ដាច់ថែរក្សា ពលរដ្ឋដែលជាតំណាងរាស្ត្ររបស់ដើម្បីសួរជាសំណួរបាទនឹងចម្លើយសូមឲ្យសួរផ្ទាល់លើកដៃឡើងខ្ញុំនឹងឲ្យជាបានមីក្រូឬក៏សួរពីទីនោះមកបានដែរខ្ញុំឲ្យលោកញ៉ាំទៅឆ្លើយនៅសំណួរអស់លោកបាទសូមសូមអញ្ជើញបាទ អឺមិនពោអាត្មាមិនសួរទេហើយក៏មិនឆ្ងល់ទៀតប៉ុន្តែគ្រាន់តែសូមសរសើរមិនពោអឺអាត្មាភាពសូមសរសើរនៅវោហាស័ព្ទជាមួយនឹងការអធិប្បាយហើយការសរសើរទៀតសោតហ្នឹងលុះត្រាណាដែលឃើញធាតុពិតមិនពោអឺការសូមសរសើរទី1នេះដោយសារគណៈបក្សសង្គមជាតិហ្នឹងបានសាររើហើយជាមួយនឹងទៀមទាគោជួបបានហៅថាធ្វើម៉េចនៅស្របច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញអានេះប្រការទី1ការនេះឃើញថាវាមានប្រសិទ្ធភាពហើយជាជាការយូរអង្វែងអានេះការទី1មកសូមសរសើរណាបងព្រោះការបោះឆ្នោតបើសិនជាគោជួបហ្នឹងប្រែប្រួលហើយកែប្រែអាហ្នឹងគឺថាខ្មែរឈ្នះមកគ្នាអឺទី2ទៀតអាត្មាសង្កេតឃើញឃើញការតស៊ូរបស់គណៈបក្សសង្គមជាតិនេះអឺតការតការយូយាណាយូយាទៀតសោតហ្នឹងបើសិនជាអឺគណៈបក្សសង្គមជាតិឈ្នះទៅទេអាត្មាឃើញទៅដំណើរហ្នឹងមិនតាន់វែងឆ្ងាយទេអាការឈ្នះទៀតសោតលុះត្រាណាប្រជារាស្ត្រឈ្នះប្រជារាស្ត្រខ្មែរយើងនៅខាងក្នុងហើយនៅខាងក្រៅឈ្នះអាហ្នឹងបាទគណៈបក្សសង្គមជាតិហ្នឹងមានមានអាមូលដ្ឋានមានអាចន្ទល់ហ្នឹងវែងឆ្ងាយបើសិនលកឹកណាគណៈបក្សសង្គមឈ្នះសង្គមជាតិឈ្នះនៅឆ្នាំ2016ឬមួយ2018ក៏ដោយដូច្នេះអាភាពដែលឈ្នះទៀតសោតហ្នឹងអត់យូរវែងណាស់បងប្អូនលុះត្រាណាខ្មែរឈ្នះទាំងអស់គ្នាហើយខ្មែរឈ្នះទាំងអស់គ្នាលុះត្រាណាខ្មែរយើងយល់ដឹងពីស្ថានភាពស្រុកទេសជាមួយនឹងផលប្រយោជន៍អានេះគឺជាសារហើយក៏ជាសេចក្តីអឺយោបល់មកតលខ្លួនរបស់អាត្មាអាត្មាសង្កេតឃើញមិនមែនសម្រាប់តែគណៈបក្សសង្គមជាតិឈ្នះមួយក៏ឈ្នះណាដូចជាលោកយ៉ាងបងរិទ្ធគេមានភាសាមួយអញ្ចឹងមិនមែនតែសិទ្ធិមនុស្សរាំងស៊ីទាំងពីរហ្នឹងបញ្ចូលគ្នាឈ្នះតរត់យើងដឹងអាហ្នឹងដែរគឺឈ្នះខ្មែរអាត្មាសូមសរសើរសំណួរទី3ទៀតអឺគណៈបក្សសង្គមជាតិគួរគួរណាស់អាត្មាថានេះគឺជាពីព្រោះនិយាយចំពោះលោកញ៉ាំបរិរិទ្ធយ៉ាងហោចណាស់គាត់យកព្រៀបហ្នឹងនិយាយជាមួយនឹងគណៈបក្សការសង្គមជាតិដែរសូមធ្វើយ៉ាងណានៅពេលដែលគេហៅថា public speech ណានៅពេលដែលសេចក្តីថ្លែងការណ៍ចំពោះមហាជនខ្មែរសូមមេត្តានិយាយពីរឿងគោលការណ៍របស់ KKF គឺសហព័ន្ធខ្មែរកម្ពុជាក្រោមមូលហេតុអីដោយសារអាត្មាមូលហេតុចង់និយាយចឹងគឺអាត្មាតស្រុកកម្ពុជាក្រោមប្រសងយើងជាង2 3 400វត្តនិយាយតែពីរឿងសង្គមជាតិទាំងលោកគ្រូចៅអធិការទាំងអាចារ្យទាំងគ្រូសូត្រចឹងទេនៅពេលដែលមានប្រសាសន៍សូមមេត្តាសង្គមជាតិនឹងនិយាយបានច្រើនសង្កត់ធ្ងន់ទៅរឿងចលនាតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងស្រុកហើយមួយក្រៅស្រុកមូលហេតុអីទី2ដើម្បីធុកអាទឹកចិត្តហ្នឹងទឹកចិត្តទាំងប្រសងខ្មែរក្រមទាំងបងប្អូនខ្មែរក្រមទាំងខ្មែរយើងក៏ដោយឲ្យអាកម្លាំងតស៊ូហ្នឹងឲ្យវាមានអាភាពហ្នឹងស្ថិតកម្រិតជាមួយគ្នាហើយមានអាការទុកចិត្តអញ្ចឹងទេអាត្មាសូមស្នើស្នើតំណាងថ្ងៃហ្នឹងបងយ៉ាហូនហ្នឹងក៏លោកយកពាក្យហ្នឹងទៅជំរាបនៅក្នុងជួរគណៈបក្សសង្គមជាតិនឹងវិញឆ្ងាយទៀតមកគាត់អាត្មាសូមស្នើអឺយោបល់ទី3ទី4អាត្មាថាការតស៊ូណាក៏ដោយគឺថាហ៊ុនសែនពូកែមិនមែនអញ្ចឹងទេតាមពិតគណៈបក្សសង្គមជាតិមានយុទ្ធសាស្ត្របំបែកគេដូចគ្នាបាទអាត្មាចាំស្ដីពីជាលោកកម្មសុខាក៏និយាយថាសំកុកឥឡូវមិនទៅជាសំកុកទៅជាសំកុកណាប៉ុន្តែកុំភ្លេចថាលោកសំកុកល្អណាស់ញាតិញោមណាតងជួឡើងទៅស្ដេចដោយសារមូលហេតុអីកាលថាបរិយាអាយុពី10ឆ្នាំដោយសារភាពបំបែកហ្នឹង នេះឆាវឆាវប្រើល្បិចសម្រាប់តាមតង់ជូហើយភាសាយករំពេងគេហៅថារំពេងនឹងសូត្រគឺជារំពេងល្អបំផុតបញ្ចូលទៅកាត់កតង់ជូបានយ៉ាងណាវិញរឿងគណៈបក្សសង្គ្រោះជាតិក៏ត្រូវមានយុទ្ធសាស្ត្រយើងចូលបំបែកគណៈបក្សហ៊ុនសែនដូចគ្នាមានថាយើងគេបំបែកយើងបានយើងក៏មានផ្លែផ្កាយើងមានយុទ្ធសាស្ត្របំបែកគេដូចគ្នាចឹងទេសំណួររបស់អាត្មាអាត្មាអត់មានសួរទេគ្រាន់តែផ្ដល់ជាយោបល់ធ្វើយ៉ាងណាឲ្យគណៈបក្សសង្គ្រោះជាតិនឹងយើងមានយុទ្ធសាស្ត្រលោកសង្ឃយើងក៏ប្រើប្រាស់បានដូចគ្នាព្រោះប្រសង្ឃយើងសពថ្ងៃអាត្មាឃើញប្រសង្ឃដែលលោកមានកម្រិតជាតិលោកផុសឡើងដូចគ្នាពិតមែនព្រះអង្គខ្លះលោកអត់មានឱកាសប៉ុន្តែឱកាសជាសូត្រលុះត្រាណាប្រសង្ឃយើងក្នុងក្រៅហ្នឹងបើជ្រោមគ្នារបស់គ្នាប្រហែលជាស្រុកទេសយើងហ្នឹងក៏មិនបាក់ក្នុងការដឹកនាំដែរណាអាត្មាគ្រាន់តែសង្ខេបប៉ុណ្ណឹងហើយចុងក្រោយទៀតជាកម្រិតជាយោបល់ផ្ទាល់ខ្លួនអាត្មាថាគណៈបក្សសង្គ្រោះជាតិតទៅឈ្នះទោះបីលទ្ធណាក៏ដោយខ្លីហើយជាមួយនឹងធីរវេលាវិញបងឈ្នះទៅយើងមិនមែនឈ្នះទៅហៅថាប្រើដល់កម្លាំងហិង្សាឬបើផាកសាគុតសាពលថាដល់តនកែងចន់ជើងឯងដកស្លាប់មិនមែនចឹងទេព្រោះខ្មែរដូចគ្នាយើងមិនប្រើគំនិតអីថាបើសិនជាបាក់វិញ្ញាការនេះឈ្នះចឹងទៅអាចប្រើប្រាស់ចាប់ទៅច្រកគុកពន្ធនាគារអាត្មាឃើញសប្តាហ៍ទៅកំពុងធ្វើពិធីមួយដែលច្បាប់ដើម្បីការពារអ្នកដែលមានអំណាចចឹងទេក្នុងឱកាសដែលលោកតំណាងនេះគាត់បានអញ្ជើញមកទីនេះគឺជាឱកាសមួយល្អសម្រាប់យើងទាំងអស់គ្នាបងប្អូនទាំងអ្នកដឹកនាំសហព័ន្ធក៏ដោយដែលមាននេះមានលោកថៃលោកធំដែលជាតំណាងឲ្យខ្មែរក្រមក្នុងក្រៅស្រុកអាត្មាសូមកាន់បើកកញ្ចក់ថែមមួយទៀតឃើញថាការតស៊ូនេះវាអាត្មាអាណិតខ្មែរដែរដូចគ្នាទាំងបងប្អូនដែលតស៊ូដូចគ្នាពី90អីរហូតតស៊ូរហូតដល់25ឆ្នាំដូចគ្នាប្រមូលផ្ដុំកម្លាំងជាតិយ៉ាងណាមួយដែលលោកពីដើមឡើយថារជួរបខដល់បតាសង្សារយើងចូលធ្វើចលនាតស៊ូពីដើមឡើយយើងប្រមូលផ្ដុំកម្លាំងជាតិដើម្បីទៅបោះឆ្នោតអាត្មាមានចិត្តមានយុទ្ធសាស្ត្រដែរដល់ឆ្នាំ92 93ពេលអន្តៈចូលស្រុកអីហ្នឹងទៅមានអំងចង់ទៅកាន់កាត់ធ្វើអង្គធ្វើអាបនៅស្រុកខ្មែរដែរប៉ុន្តែវាចៃដន្យទេវាជីមកក្រៅគេណាចឹងទេរឿងតស៊ូនេះឃើញទៅវិញឆ្ងាយញាតិញោមទាំងយើងទាំងគេទាំងប្រសងអីពិតមែនពោះត្រង់ទ្រាយអំផុសស្ត្រីពាក់ស្វងសបោតែទឹកចិត្តហ្នឹងដូចញាតិញោមគាត់នៅខុសមកបែបអត់ឆាន់ល្ងាចហើយសូត្រធម៌ហើយពាក់ស្បង់សបោប៉ុណ្ណឹងប៉ុន្តែទឹកចិត្តចង់បានស្រុកទឹកចិត្តស្រឡាញ់ស្រុកទឹកចិត្តចង់បានខ្មែរយើងហៅថាសុខសាន្តត្រាំសន្តិភាពបានចង់បានដូចគ្នាណាមិនចង់មានមោទនភាពជាខ្មែរតើណាបើសិនគេនិយាយរឿងខ្មែរនិយាយពីរឿងស្អីមួយយ៉ាងមួយយ៉ាងដែលបង្អាប់យើងយើងក៏ឈឺចាប់ដូចគ្នាមកពោកាលណានោះកែវក្នុងក្នុងអញ្ចឹងអញ្ចឹងអាត្មាមិនមានអីវិញឆ្ងាយទេហើយសូមសរសើរញាតិញោមដែលចំណាយពេលនៅក្នុងរដូវបិណ្ឌចូលឆ្នាំនេះដើម្បីកុំឲ្យញាតិញោមហ្នឹងបែកអារម្មណ៍ក្នុងការតាមដានរបស់គាត់សូមស្លេះប៉ុណ្ណឹងហើយសូមជូនពរឲ្យដំណើរទស្សនកិច្ចរបស់លោកយ៉ាំបញ្ញរិទ្ធដែលគាត់អញ្ជើញមកទីនេះទាំងញាតិញោមទាំងអស់ដែលយើងស្ដាប់ជិត1ម៉ោងនៅលកាហើយគឺថាសូមជូនពរគាត់ឲ្យមានជាជំនះថាគ្រប់បេសកកម្មក្នុងការបកប្រែប្រទេសជាតិជាមួយនឹងមាតុភូមិសាសនាសូមជូនពរសូមអរគុណតិចពេកបានប្រហែលម៉ោងពីព្រោះយើងមិនសូវជួបពេលទេអាត្មាថាគាត់ចង់និយាយច្រើនដែរព្រោះនិយាយច្រើនពីព្រោះយើងស្ដាយពេកអាត្មាឃើញញាតិញោមដែលស្ដាប់ពេញចិត្តម្ដងដូចជាស្ងៀមហើយធ្វើចិត្តហ្នឹងល្អមែនទេអ្នកបែបគាត់អញ្ជើញទៅគាត់មានធុរៈញោមណាតែបើញាតិញោមសុទ្ធធន់បានព្រោះថ្ងៃហ្នឹងចូលឆ្នាំយើងអត់មានពេលស្រុកខ្មែរយើងក្តីនៅកម្ពុជាក្រមក្តីលាវសៀមអីគេចូលឆ្នាំទៅទៅបាត់ហ្នឹងបាទនៅតែចង់ញាតិញោមអង្គុយថែមតិចទៀតជាមួយលោកបេសកកម្មបេសកជនហ្នឹងគាត់អូខេអញ្ចឹងមិនឲ្យរំខានញាតិញោមអាត្មាចង់បើកមុខកញ្ចក់បន្តិចដោយសារញាតិញោមពីព្រោះយើងសើស្គាល់ចិត្តគ្នាហើយមិនសូវមានពេលមិនមែនឈៀតពេលហ្នឹងដោយសារគាត់ជួយមកអាត្មាចិត្តតែចង់បានពីនេះពីនោះអញ្ចឹងទេមិនគេយកផលប្រយោជន៍ព្រោះរឿងស្រុកទេវាជារឿងវែងឆ្ងាយដូចលោកតំណាងហេគាត់លោកយ៉ាងបញ្ញរិទ្ធអាត្មាស្រឡាញ់ហើយជាមួយនឹងសប្បាយចិត្តដោយសារគាត់និយាយត្រង់និយាយត្រង់ទៅសោះអាត្មាតាមដានសម្ដីសម្ដៅវោហាស័ព្ទដែលប្រកបដោយគេហៅថាមេត្តាវិជ្ជាកម្មក្នុងពុទ្ធសាសនាលោកថាមានមេត្តាវិជ្ជាកម្មមេត្តាវិជ្ជាកម្មដែលប្រកបដោយចិត្តនឹងមេត្តាសម្ដីសម្ដៅគួរជាទីគោរពបានព្រោះ ហើយមេត្តាមនោកម្មចិត្តនឹងនិយាយត្រង់ត្រង់បានមកជួយចិត្តចិត្តនិយាយត្រង់ត្រង់អត់ចេះកុហកផងហើយមួយទៀតមេត្តាកាយកម្មទាំងនិយាយទៅគឺថាសូមសរសើរថែមមួយទៀតញាតិញោមសូមសរសើរគណៈបក្សសង្គ្រោះជាតិពីព្រោះគណៈបក្សសង្គ្រោះជាតិបើយើងពិនិត្យទៅមានធនធានមនុស្សច្រើនមានបញ្ញវន្តច្រើនដែលយើងគួរជាទីគោរពអ្នកដឹកនាំថាទៅទៅយើងត្រូវការធនធានហើយត្រូវការអ្នកប្រាជ្ញហើយពិនិត្យទៅគឺថាសង្គមជាតិគណៈបក្សសង្គមជាតិនឹងភាគច្រើនមានអ្នកដឹកនាំល្អល្អដែលមានគេហៅថា leadership នោះល្អមែនទេតែគាត់នៅជាកម្រិតជាយោបល់របស់អាត្មានេះយើងនៅខាងក្រៅនឹងសូមឲ្យសរសើរសរសើរគាត់នៅចង់សុំរំលឹកបង្ហួនជាមួយនឹងបុត្របីបុត្រអ្នកដែលជាអ្នកមេកយជាមួយនឹងចិត្តជាដើមហើយសារមចាស់ចាស់ហ្នឹងពីព្រោះអស់ប្រហែលអ្នកឃើញនឿយដែរញាតិញោមដែលគ្រប់គ្រងទៀតសោតហ្នឹងឃើញពេលខ្លះក៏វាគេហៅអនអែយ៉ាจะทำใจអនអែសៀមនិយាយចឹងធ្វើចិត្តហ្នឹងកុំឲ្យវាតន់ប្លន់ពីព្រោះគណៈបក្សសង្គ្រោះជាតិយើងមើលឃើញទៅដូចជាទឹកក្រឡោកចឹងចឹងទេចង់ឲ្យញាតិញោមហ្នឹងសកម្មជនហ្នឹងជួយជំរុញយ៉ាងណាហ្នឹងឲ្យទៅហ្នឹងស្មូតអាត្មាចូលរួមតែប៉ុណ្ណឹងឃើញតែដំណើរយើងហ្នឹងក៏នៅគ្លីក្លូខ្លះដែរនៅខាងក្នុងក្រៅក្តីនៅតំបន់ទីទីទីនៅអាមេរិកខាងជើងនៅខាងយុរ៉ុបក្តីនៅអូស្ត្រាលីក្តីមកពលចង់ឲ្យញាតិញោមយើងដែលជាអ្នកគ្រប់គ្រងហ្នឹងដូចជាគាត់ពោលពីរឿងស្រឡាញ់ទីមួយដោយសារយល់ពុទ្ធសាសនានិយាយបានច្រើនរឿងសមាធិរឿងរៀនខាងចិត្តសាស្ត្រហៅថាហែលទឹកហែលស្អីហ្នឹងសិតតែស្គាល់ថាពាក្យពុទ្ធសាសនាមិនពោលចឹងទេចង់ឲ្យហៅថាយើងទាំងអស់គ្នាហ្នឹង inspire រឿងផងគឺថាយើងត្រូវអាដាប់ទីពីសាសនាហ្នឹងដើម្បីប្រយោជន៍ញាតិញោមរបស់សាសប៉ុន្តែឆ្លៀតពេលហ្នឹងអាត្មាឃើញថាអស់លោកពីរនាក់ហ្នឹងដែលជាមេកយធំធំដែរមេហើយកយមេកយណាមេកយមកថាមេទឹកនងចង់សុំសម្ដីសម្ដៅយោបល់របស់គាត់ខ្លីទេដើម្បីជាមិត្តភាពទី1ទី2ដើម្បីជាស្ពានមេត្រីនៅក្នុងការធ្វើការជាមួយគ្នាយើងត្រូវការទុនធានមនុស្សណាព្រោះអញ្ចឹងអាត្មាទាំងពីរលោកហ្នឹងលោកថងក៏បានលោកថាច់ក៏បានសូមសំណពរ5នាទីកុំឲ្យច្រើនពេកហើយញាតិញោមចង់បានញាតិញោមអង្គុយឲ្យបានយូរមែនទេយើងនិយាយគ្នាឲ្យបានច្រើនហើយបើសិនជាខ្វះបច្ច័យលោកអូន1000ទិញបងដល់យូរដូចមកលោកណា1000ហើយទិញមហូបហើយយើងហូបភីសាជាមួយគ្នាជជែកគ្នាមិនសេះសល់នឹងថាបាត់សង្គមជាតិគេយកទៅពីព្រោះយើងចង់បានទាំងប្រសងក្តីលោកក៏ចង់ឃើញស្រុកទេសយើងឃើញសង្គមយើងព្រោះយើងឆាប់ពេកអាត្មាក៏មិនទាន់លឿនហត់ដែរនិយាយចំហ្នឹងថ្ងៃហ្នឹងសប្បាយចិត្តដោយសារយើងនិយាយបានស្រុកទេសតាមពិតទៅរឿងកម្មវិធីពុទ្ធសាសនាមិនទាន់ចប់ទេម៉ោង4មិនចប់ប៉ុន្តែការបច្ចាគឺខ្លីសង្ខេបមែនទែនឲ្យព្រោះយើងធ្វើរាល់ឆ្នាំរឿងប្រពៃណីឬបងសម្រាប់លោកទេសនាអញ្ចឹងអានេះគឺជាប្រពៃណីទេរឿងស្រុកទេសគឺជារឿងកត្តាធំចិត្តអាត្មាសូមចប់ប៉ុណ្ណឹងសូមអញ្ជើញលោកថងក៏បានលោកថៃក៏បានលោកលោកថងសិនមិនពោ5នាទីតាមពិតទៅជាសេចក្តីសំណើផ្ទាល់របស់អាត្មាដើម្បីការចំណងទី1គឺក៏ជាការដែលចង់ស្គាល់បងប្អូនផងមកជឿបងប្អូននឹងស្គាល់គាត់ទាំងអស់ទៅលោកយ៉ាំបញ្ញរិទ្ធជាដំបងដែលបានជួបមេកយអាត្មាចាត់ទុកគាត់ជាបងអាត្មាជាមេកយរបស់អាត្មាចឹងទេអាត្មាសូមធានាឬមួយសូមចូលទៅបន្តសូមអរគុណបាទសូមអរគុណហើយសូមអរគុណបងប្អូនក៏អនុញ្ញាតឲ្យខ្ញុំតែ5នាទីទេនៅពេលនេះជាការពិសេសគឺថាយើងមានកិត្តិយសបានទទួលបងជាមិត្តជាកូនខ្មែរជាកូនជាកូនបាជាតិរបស់យើងមកពីគាត់បានធ្វើការតស៊ូហើយនឹងតម្រេះដែលសមឋានៈដឹកនាំរបស់យើងដែលជាទីសង្ឃឹមយើងឃើញតាមវោហានលោកលោកបានសើនឹងមិនមិនមិនប្រព្រឹត្តទេគឺសចបងពលរដ្ឋបងគឺថាល្អបង very good សូមអរគុណសូមអរគុណហើយស្វាគមន៍លោកណារាបានមកដល់វត្តខ្មែរក្រមនោះវត្តខ្មែរក្រមនៅគ្រប់ប្រទេសអស់ជាវត្តមួយដែលបម្រើគណៈបក្សសង្គ្រោះជាតិសំរងស៊ីគណៈបក្សសិទ្ធិមនុស្សអីហ្នឹងគឺថារស់បានគឺរស់បានដោយវត្តខ្មែរក្រមហ្នឹងតែរំលឹកលោកបញ្ញរិទ្ធដែរហើយគាត់មិនដឹងការជួបជុំបង្កើតគណៈបក្សសង្គ្រោះជាតិជួបគ្នានៅឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្នឹង នៅហ្វីលីពីនតែការធ្វើឲ្យមានមនុស្សរាប់ពាន់នាក់អញ្ជើញលោកកឹមសុខាលោកសំរងស៊ីមកគឺសហព័ន្ធអ្នកធ្វើហើយនៅម៉ុងរ៉ាល់យើងប្រកាសមនុស្សរាប់ពាន់នាក់ខ្ញុំបានប្រាប់លោកកឹមសុខាលោកសំរងស៊ីថាបើឲ្យទៅពីនេះសំគុំបានប៉ុន្តែបែកបាក់គ្នាសហព័ន្ធមិនគ្រប់គ្រងទៀតទេប្រាប់ទៅហើយពួកបែកបាក់គ្នាសហព័ន្ធនឹងចេញមកធ្វើចលនាឲ្យលាយគណៈបកនឹងបណ្ដោយពោះយើងមិនខាតបដាការទេអានេះនិយាយត្រង់ឲ្យនាំទៅហើយយើងមិនចង់ឃើញចឹងទៀតប្រទេសខ្មែរខ្មែរយើងមិនដែលបានគិតរឿងប្រទេសជាតិទេអ្នកដឹកនាំកុំនិយាយពីរឿងចំណន់យួន1000ឆ្នាំឯងមេដឹកនាំខ្មែរមិនដែលបានគិតរឿងជាតិទេយើងមើលទៅហើយបន្ទោសយើងទាំងអស់គ្នាយើងជួយនៅហ្នឹងឆ្នាំ91 92យើងជួយអ្នកនយោបាយទាំងអស់ឲ្យបានចូលទៅស្រុកហើយបណ្ដោយឲ្យពួកកុម្មុយនីសការកាប់តដែរអានេះជាកំហុសមួយមានហើយមានទៀតហើយមិនមានរំលឹកអានោះត្រូវតែរំលឹកគាត់ថ្ងៃហ្នឹងហើយថាទៅមិនមានអញ្ចឹងទៀតទេតែយើងជួយនោះមួយសាពីរសារឿងកាប់ព្រៃក៏ចឹងដែរយួនគេកាប់ព្រៃតាំងពីណាពីនេះមកដល់ពេលបានបោះឆ្នោតបាននិយាយរឿងកាប់ព្រៃអានឹងអត់ត្រូវទេព្រោះកាប់ព្រៃមានហូហែមកអញ្ចឹងមកថាតតែខំទាំងអស់គ្នាចង់ឲ្យបងប្អូនយើងនឹងបានដឹងរឿងធ្វើបាតកម្មនៅខាងក្រៅស្រុកនាំធ្វើបាតកម្មសហព័ន្ធនាំធ្វើនោះមិនមានមិនទាន់មានខ្មែរប្រហែលអ្នកនាំធ្វើបាតកម្មគ្រប់គ្រងបកសង្គ្រោះជាតិទេដំបូងនៅវ៉ាស៊ីនតោន1000នាក់បងតាញ៉ាអស់500នាក់ហើយអានោះយើងចង់ឲ្យឃើញអញ្ចឹងបើតែលោកឃើញតែបងប្អូនខ្មែរយើងទៅភ្ញាក់ខ្លួនហើយខ្មែរយើងទម្លាប់យើងចាំតល់ទឹកដល់ច្បោះបាទយើងស្ទុះតែយើងមិនចង់ឃើញអញ្ចឹងទៀតទេយើងអត់ចង់ឃើញអញ្ចឹងទៀតទេហើយខ្ញុំជឿជាក់ថាប្រទេសខ្មែរវាមិនបាត់ទេតែបើបាត់ខ្ញុំចាញ់ភ្នាល់គេខ្ញុំភ្នាល់ជាមួយអស់លោកនៅស្រុកបារាំងហ្នឹង2ទៅ10ឆ្នាំមុនខ្ញុំដល់ស្រុកខ្មែរមិនបាត់បើឥឡូវវាចង់បាត់នៅចង់បាត់ទៅចង់ចាញ់ភ្នាល់គេហ្នឹងចង់មិនសប្បាយចិត្តដែរមួយរយៈនេះគឺថាមិនសប្បាយចិត្តយកមែនទេណាយើងឃើញថាយើងធ្វើឲ្យបាត់ហើយរឿងនៅស្រុកខ្មែរដូចខ្ញុំនិយាយចឹងយើងកុំនិយាយរឿងគណៈបកប្រជាជននៅប្រទេសខ្មែរប្រទេសទូទាមិនមែនរឿងប្រទេសធ្វើកុម្មុយនីសទេសំខាន់រឿងគណៈបកសង្គ្រោះជាតិត្រូវធ្វើយ៉ាងម៉េចនៅកាលប្រហែល3ឆ្នាំមុននៅវ៉ាស៊ីនតោន DC ហ្នឹងមានអង្គលោកអ្នកប្រាជ្ញអ្នកព្រឹត្តនឹងមកដល់ថាលោកហ៊ុនសែនក៏ឈួតហើយតែយើងមិនដឹងគេឲ្យមនុស្សដឹកនាំឈួតអញ្ចឹងយើងទៅមើលតែខ្ញុំចង់ហ៊ាននិយាយទៅមុខប្រហែលថ្ងៃនេះគេដាក់អឺវីដេអូខ្ញុំនិយាយនៅ Journal នោះតាំងពី5ឆ្នាំមុនខ្ញុំនិយាយក្នុងសារធារណៈអញ្ចឹងមានទូរទស្សន៍មានអីគេនិយាយគាត់ខ្ញុំថាហ៊ុនសែនយើងមើលទៅគាត់មិនដែលនិយាយហួស5នាទីទេគាត់ចាប់ផ្ដើមវឹកអីយើងសួរតែមនុស្សឈួតអញ្ចឹងហើយយើងថាមិនទៀតលោកជាស៊ីនិយាយមិនរួចលោកហេងចម្រើននោះអស់និយាយក៏ដោយហើយយើងឃើញថាយ៉ាងណាអញ្ចឹងហើយទម្លាប់នៅក្នុងប្រទេសកម្ពុជាយើងនិយាយពីចំនួនសម្ដេចសេនុមកយើងឃើញខ្មែរអ្នកនៅពីមុខដូចអរិញគេបអតេះគោអញ្ចឹងគោអូនេះប៉ុន្តែមនុស្សបវានៅលើអតេះណាតែស្រុកខ្មែរនេះគឺចឹងប្រហែលចង្វាន់មកហើយតែសប្តាហ៍ថ្ងៃនេះអញ្ចឹងទៀតបើតែយើងចង់ឃើញធ្វើម៉េចឲ្យគណៈបកសង្គ្រោះជាតិគ្រប់គ្រងអំណាចឲ្យធ្វើជាអ្នកបអតេះធ្វើម៉េចដឹកនាំប្រទេសជាតិយើងយើងជាអ្នកបអតេះមិនមែនយើងជាគោអូអតេះហ្នឹងទេតែយើងទៅច្រើនចំនួនណាស់ហើយតែតស្ទងទៅវិញដើមផ្ញើចឹងខ្ញុំថាចឹងបើថាវាមានការចាររកបើសង្គ្រោះជាតិទៅចូលរួមគេខ្ញុំជឿថាសហព័ន្ធអាចនិយាយហើយអស់លោកអត់មានផ្ទះនៅស្រុកក្រៅទៀតទេគេថាឲ្យលោកងាប់ជាមួយនឹងពួកបកប្រជាជននៅហ្នឹងហើយយើងមិនចាំឃើញចឹងទៀតទេមកមួយសាពីរសាទៅមកដល់នេះយើងលក់ខ្ញុំថាបើនិយាយត្រូវចាំជួយជាតិគណៈកម្មការវត្តខ្មែរក្រមសុខចិត្តលក់វត្តហ្នឹងឲ្យគណៈបកសង្គ្រោះជាតិឲ្យទៅឆ្នះអត់ទេអត់ទៅយកទៅអីហើយវត្តហ្នឹងលក់បានលក់ទាំងអស់ឲ្យធ្វើម៉េចឲ្យទៅជាតិយើងរស់ពួកវត្តធ្វើបានដើមឈើដោះបានប៉ុន្តែប្រទេសជាតិមិនមែនបង្កើតបានស្រួលទេអញ្ចឹងបន្តមកគ្នានេះទៅពួកយើងធ្វើស្រែមួយឆ្នាំជ្រូតម្ដងនៅនេះជ្រូតមួយអាទិត្យម្ដងជ្រូតមួយអាទិត្យម្ដងជ្រូតក៏មិនអស់ទេស្រូវនោះ ទុំរាល់អាទិត្យយ៉ាងយូរពីអាទិត្យទុំម្ដងតែយើងកាត់ខំទៅយើងកាត់ខំទៅមិនច្រត់ដងបន្តនេះជ្រោលទៀតបាទតែអរគុណច្រើនមែនទែនអរគុណលោកតំណាងរាបានអញ្ជើញមកហ្នឹងប្រាក់ខែដែលប្រាក់បងប្អូនជួយតិចតួចទេគាត់ថាចាត់ធំគេថាឲ្យគាត់ធ្វើត្រូវទៅប្រក្រោះគ្នាជាមួយគណៈកម្មការខាងគណៈបក្សសង្គ្រោះជាតិបត្រូវនៅខ្មែរក្រមសុខចិត្តលេងធំហើយខ្ញុំថ្ងៃមុនខ្ញុំមានបានប្រើលោកក្រុមជនជាមួយអ៊ីចនាដែរតែសុំឲ្យឈប់និយាយអារឿងពាក្យអង្គការស្អីឯករាជ្យសង្ឃឯករាជ្យឯករាជ្យស្អីទៅយួនយកស្រុកបានហើយគ្រូបង្រៀនក៏ឯករាជ្យសង្ឃក៏សង្ឃឯករាជ្យឯករាជ្យចាំមិនទៀតបើយើងជេរបក្សប្រជាជនពេញពេញមាត់ហើយហ្នឹងតែកុំឲ្យឈប់នាំគ្នាប្រើរឿងឯករាជ្យតែស្រុកយើងកំពុងលុតផងគ្មានរឿងឯករាជ្យទេឥឡូវខ្មែរយើងដល់និយាយឲ្យខ្លាំងខ្លាំងចឹងមិនបានបើមិនចង់ទេទេវតាមិនមិនមិនប្រទានពរឲ្យយើងណាយើងចេះធ្វើកុហកគ្នាចឹងហើយផ្ដាំចុងក្រោយអ្នកនយោបាយខ្មែរតែលះភ្លេចខ្មែរក្រមនឹងមែនទេតែខ្លះភ្លេចខ្មែរក្រមមែនទេដល់ពេលបានបានណាយទៅភ្លេចឈឹងដល់ហ្នឹងតែវាច្រើនចំនួនមកចឹងតែយើងមិនចង់ឲ្យឃើញអញ្ចឹងទេទេថាត្រូវតែរំលឹកគ្នាត្រូវតែអីគ្នាចឹងជួយដាស់តឿនគ្នាផងខ្មែរក្រមបានតែចិត្តខ្លានប៉ុណ្ណឹងថ្ងៃយើងឃើញចាំរំលឹកហើយឃើញមកចលនាអំពើបែកលោកគ្រប់កន្លែងទាំងអស់គេតរតណាគេតរខ្មែរក្រមមុនគេក៏ខ្មែរក្រមគេស្រីតាសយួនទៅមុខទៅដឹងសួរតាណាមកពួនទេតែហ្នឹងយើងចឹងយើងមិនចង់ឃើញទៀតទេនេះខ្ញុំជម្រាបលោកកឹមសុខាលោកសំរងស៊ីថាខ្មែរក្រមជួយតែទឹកចិត្តជួយបញ្ញាជួយអីចឹងកុំសុំសុំកុំបញ្យុះគ្នាគ្នាអត់ដឹងអីទេតែបញ្យុះនោះទៅទៅឃើញប្រហែលថ្ងៃនេះជាប់គុកតែខ្មែរក្រមហ្នឹងតាតែសួរមើលខ្មែរក្រមមកបានណាគ្មានដឹងអីទេគេប្រើពាក្យយួនមកនោះគឺពាក្យនោះគឺពាក្យសម្លាប់យើងហ្នឹងចឹងយើងត្រូវខិតខំទៅវិញយើងជួយជាតិយើងដោះស្រាយគ្នាយើងស្រួលពីយើងបាទសូមអរគុណជាយើងចាត់ទុកជាសំណាងដែរដែលមានតំណាងរាស្ត្រមកពីប្រទេសកម្ពុជាមកដល់វត្តនេះចាត់ទុកទៅជាទេវតាឆ្នាំថ្មីមកទៅប្រទានពរឲ្យយើងឆ្នាំទៅមិនអត់មានអ្នកសំណាងរាស្ត្រមកដល់វត្តទេឆ្នាំនេះមានមកដល់វត្តអរគុណបាទបានដល់ទី3តំណាងរាស្ត្រដូច្នេះសូមអរគុណមែនទែនហើយសង្ឃឹមថាវត្តនេះប្រហែលជាអាចមានលៀបមានជ័យមានអ្នកមានលុយមានលៀបមានជ័យឆ្នាំដល់ហ្នឹងហើយនឹងជួយឲ្យគណៈបក្សសង្គ្រោះជាតិហ្នឹងបានឆ្នាំហ្នឹងមកកុំនិយាយរឿងចាញ់យើងចាញ់មកយូរចាញ់1000ឆ្នាំលោកនិយាយរឿងដដែលទៅទៀតបាទសូមអរគុណ